តាមរូបមន្តអ្នកគ្រូឆ្ងាញ់មកដល់លេងនៅស្បឆ្ងាញ់ញ៉ាំមួយបងប្អូនឆ្ងាញ់ ប្រាប់ហើយប្រាប់ទៀតថាបងឲ្យតន់គេមាន pre-sale ឃើញអត់ចឹងមកមកចឹងហ่ะអា200បងអត់តន់នៅ300ដឿកអឺប្រាប់ឲ្យតាថា pre-sale ហ្នឹងវាធូរថ្លៃអញ្ចឹងបងឲ្យហើយហើយទៅអញ្ចឹងណាតែ300ក៏អត់ស្ដាយដោយសារអីអឺអាធម្មតារូបមន្តរូបមន្តគេដិតដល់ ចឹងបើខ្ញុំចេះប្រាប់ថាចេះដូចឥឡូវដូចអវៈលតឆាហ្នឹងអញ្ចឹង pre-sale មកទៀតតែបងអត់តន់ឡើង280ទៀតហើយលតឆាហ្នឹងណា វាសំខាន់ចង់និយាយថាអា150ហ្នឹងវាបានច្រើនមុខទៀតណាបានទាំងលតឆាផងបានទាំងវគ្គកឆាយផងណតទៅ free អាភេសជ្ជៈទៀតរកឡើងប្រហែល6មុខទៀតណែអឺហើយតាម150ហ្នឹងចាំថាអាវគ្គ pre sale ហ្នឹងកុំឲ្យខកអញ្ចឹងដល់ថ្ងៃទី21ហ្នឹងឡើង280ទៅហើយអញ្ចឹងបង់150អត់ទាន់អាហ្នឹងត្រូវបង់280ហើយអើតាឡើងថ្លៃហើយគឺទៅហើយចាទៅហើយព្រោះដោយសារចេះរូបមន្តកម្រិតអីដឹងដិតដល់ហើយព្រោះអត់មានអីត្រូវលាក់បាំងអត់មានអីទេទេចាកម្រិតរូបមន្តអីដឹងទាំងអស់មកអស់របៀបបរៀនរសជាតិអីមួយសាត